ចាសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាពេលនេះនឹងខ្ញុំសូមជូនព័ត៌មានមួយដែលតាក់ទងទៅនឹងពេជ្រថៃត្រៀមចេញចម្រៀងរំលឹកដល់ម៉ែចាស់ដែលបានស្លាប់ចោលក្រោមការនិពន្ធដោយខ្លួនឯងចាគឺប្របីណាពេជ្រថៃឥឡូវយើងទៅមើលចម្រៀងក៏ដូចជាការនិពន្ធរបស់ពេជ្រថៃទាំងអស់គ្នាតើមានអត្ថន័យយ៉ាងណាក្រោយបាត់បង់មនុស្សជាទីស្រឡាញ់ដែលខំមើលថែខ្លួនអស់ពេលជាច្រើនឆ្នាំពេជ្រថៃក៏បានធ្វើការមកច្រៀងតាមការប្រគំតន្ត្រីតាមធម្មតាវិញដើម្បីរកប្រាក់បន្តពីការសិក្សារបស់ខ្លួនជាក់ស្ដែងប្រិយមិត្តជាច្រើនប្រកាសជាបានដឹងហើយថាតារាវ័យក្មេងរូបនេះក៏បានបួសជាព្រះសង្ឃអស់រយៈពេលមួយសប្តាហ៍ដើម្បីធ្វើការសងគុណដល់ម៉ែចាស់ដែលខំប្រឹងបីបាច់មើលថែអស់រយៈពេលជាច្រើនឆ្នាំមិនត្រឹមតែប៉ុណ្ណោះទង្វើមួយនេះបានធ្វើឲ្យមហាជនជាច្រើនសរសើរដល់ប្អូនប្រុសគ្រប់គ្នាតែម្ដងស្របពេលជាមួយគ្នានេះលោកយាយស្លាប់មិនទាន់បានប៉ុន្មានផងតារាវ័យក្មេងរូបនេះក៏ត្រៀមចេញចម្រៀងរំលឹកទៅដល់ម៉ែចាស់ដែលបានចែកឋានកាលពីពេលកន្លងទៅនេះក្រុមការនិពន្ធស្នាដៃចេញពីគំនិតខ្លួនឯងផ្ទាល់ជាមួយនឹងឪពុកជាទីស្រឡាញ់ផងដែរនៅក្នុងនោះដែរគ្រាន់តែឃើញអត្តន័យបទចម្រៀងដោយមិនទាន់បានស្ដាប់ផងក៏មានអារម្មណ៍ថាក្តុកក្តួលនិងអាណិតដល់រូបអូនជាខ្លាំងដែលបានតែងតែមិនភ្លេចដល់អ្នកមានគុណបែបនេះចាបន្ទាប់ពីម៉ែចាស់របស់ពេជ្រថៃគាត់បានចែកឋានទៅពេលនេះពេជ្រថៃក៏បានត្រៀមបទចម្រៀងមួយបទដើម្បីទុកជាការរំលឹកដល់គុណរបស់ម៉ែចាស់ដែលចម្រៀងនោះមានចំណងជើងថាព្រះគុណម៉ែចាស់ចាគឺអត្តន័យគឺពិតជាក្តុកក្តួលមែនទែនឥឡូវខ្ញុំសូមអានជូនបងប្អូនទាំងអស់គ្នាដូចតទៅអោព្រំលិខិតម្ដេចសហាម្លេះអ្នកមកប្រលេះជីដូនកំសត់ស្នេហាសូសាបទំនួញខ្លែងយំប្រាប់ថាយាយថៃដ៏ថ្លៃថ្លាបាត់រូបតណាបាត់ហើយខ្យល់បក់ល្វើល្វើយក្បែរមាត់បង្អួចសំឡេងខ្យល់គួចដូចស្នូយាយហួចបំពេកណ្ដាលយប់ជ្រៅស្រមៃខ្នានខ្នេនឹកដល់ពេលទំនេរប្រដៅស្ដីថារូបថៃយាយព្រួយពេកក្រៃហត់នឿយរងាម៉ែចាស់ការពារផ្គាប់នឹងអរាថៃយំខ្សោះទឹកភ្នែកមិនគួរណាបែកបេះដូងរហែកជារៀងរហូតសល់តែធាតឆ្អឹងបន្សល់ទុកនៅទុកថៃនៅព្រៅចៅមិនទាន់បានសងគុណម៉ែចាស់ចាក់ចោលថៃមានទីរុនមានទុកធំប៉ុនភ្នំម៉ែចាស់របស់ខ្ញុំទៅហើយចានេះគឺជាអត្តន័យបទចម្រៀងដែលពេជ្រថៃត្រៀមនឹងច្រៀងរំលឹកដល់ព្រះគុណរបស់ម៉ែចាស់ចាដែលបន្ទាប់ពីម៉ែចាស់បានទទួលមរណភាពទៅធ្វើឲ្យពេជ្រថៃគេមានទុក្ខសោកមែនទែនចាហើយក៏បានបួសសងគុណរបស់ម៉ែចាស់នឹងរយៈពេលមួយសប្តាហ៍ផងដែរចាយើងរងចាំស្ដាប់ទាំងអស់គ្នាតើពេជ្រថៃនឹងច្រៀងលក្ខណៈទំនុកច្រៀងបែបណាគឺយើងរងចាំស្ដាប់ទាំងអស់គ្នាចាហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាអរគុណច្រើន។